ដើមសាច់រឿងមុនដំបូងរបស់យើងយើងក៏បានឃើញអូនអាហាររបស់យើងនឹងកំពុងតែមើលទៅកាន់ត្រែមខាងទៀតហើយទូប្រុសរបស់យើងក៏បានសួរទៅកាន់អូនអាហារថាតើអូនអាហាររបស់យើងនឹងកំពុងតែធ្វើអីគេហើយអូនក៏បានប្រាប់ថាវានឹងមិនមានអីនោះទេខ្ញុំគ្រាន់តែមើលទៅកាន់ព្រឹត្តិការណ៍ដែលពួកយើងនឹងបានធ្វើជាមួយគ្នាកាលពីក្មេងហើយខ្ញុំគ្រាន់តែនឹកអារម្មណ៍ដែលខ្ញុំនឹងបានធ្វើជាមួយនឹងសង្សាររបស់ខ្ញុំកាលពីក្មេងនោះទេហើយប្រហែលជាថ្ងៃនេះប្រហែលជាគាត់នឹងធ្វើរឿងអ្វីមួយឲ្យខ្ញុំសប្បាយចិត្តហើយហើយណាស់មកយើងក៏បានតបថាមើលទៅកាន់អ្នកតើនៅក្នុងថ្ងៃនេះអ្នកពិតជាសប្បាយចិត្តណាស់អូនអាហារមកយើងក៏បានតបថាមែនហើយពេលដែលខ្ញុំបានគិតឃើញទៅកាន់វាទៅធ្វើឲ្យខ្ញុំនឹងសប្បាយចិត្តណាស់ភ្លាមនឹងដែរអូនអាហាររបស់យើងនឹងក៏បានលុកដៃចូលទៅកាន់កប៉ៅខោរបស់ទូប្រុសរបស់យើងហើយណាំក៏បានសួរថាតើអូនអាហាររបស់យើងនឹងកំពុងតែធ្វើអីគេអូនអាហាររបស់យើងក៏បានប្រាប់ថាខ្ញុំគិតមើលទៅរបស់នោះប្រហែលជានៅក្នុងកប៉ៅខោរបស់អ្នកហើយណាំមកយើងក៏បានប្រាប់ថាកុំឲ្យអ្នកនឹងធ្វើទំមើបែបនោះទៀតអីឲ្យអ្នកនឹងដកចេញសិនទៅវានឹងមិនមែននៅទីនោះនោះទេបន្ទាប់ពីទូប្រុសរបស់យើងក៏បាននិយាយចប់អូនអាហាររបស់យើងក៏បានដកដៃចេញវិញផងដែរហើយអូនក៏បាននិយាយថាប្រហែលជាខ្ញុំបានគិតថាវានៅទីនោះហើយតែខ្ញុំអាចឆែកអូបរបស់អ្នកបានដែរទេហើយទូប្រុសរបស់យើងក៏បាននិយាយថាវានឹងមិនមែននៅក្នុងកាបូបរបស់ខ្ញុំនោះទេហើយកុំឲ្យអ្នកនឹងឆែកមកកាន់កាបូបខ្ញុំអីបន្ទាប់មកអ្នកទាំងពីរក៏បានដើរទៅសាលាជាមួយគ្នាភ្លាមនឹងដែរអូនអាហាររបស់យើងក៏បានរុញទូប្រុសរបស់យើងនៅទៅខាងជាងហើយទូប្រុសរបស់យើងក៏បានរត់ចាក់ចេញពីអូនអាហាររបស់យើងហើយទូប្រុសរបស់យើងក៏បាននិយាយថាវានឹងមិនមាននៅក្នុងកាបូបរបស់ខ្ញុំនោះទេហើយអូនអាហាររបស់យើងក៏បាននិយាយថាអត់ទេខ្ញុំនឹងឆែកកាបូបទៅកាន់អ្នកសិនមកខ្ញុំនឹងសោកចិត្តសារឿងរបស់យើងកាន់តែអ្នកទាំងពីរបានមកដល់ក្នុងសាលាអូនអាហាររបស់យើងក៏បានថាមើលទៅកាន់ថ្នាក់របស់យើងទៅមិនតែមានមនុស្សមកនោះទេហើយទូប្រុសរបស់យើងក៏បានតបថាវានឹងមិនអីនោះទេដោយសារតែយើងនឹងរត់មកលឿនពេកបានវាបើយើងនឹងមិនឃើញទៅកាន់ពួកគេអូនអាហារក៏បានប្រាប់ទៅកាន់ទូប្រុសខ្ញុំនឹងមិនមានអារម្មណ៍ល្អនោះទេដោយសារតែពួកយើងនឹងបានមកដល់ទីនេះមុនគេហើយខ្ញុំមានអារម្មណ៍ថាដូចជាពួកយើងនឹងសិស្សគំរូចឹងប៉ុន្តែវានឹងមិនអីនោះទេខ្ញុំចូលចិត្តបរិយាកាសទីនេះខ្លាំងពេលនោះដែរណាមកយើងក៏បានមើលទៅកាន់ជុំវិញផងដែរណាមកយើងក៏បានប្រាប់ថាមើលទៅកាន់ទីនេះទៅវាពិតជាមានបរិយាកាសល្អខ្លាំងណាស់ហើយយើងអាចនៅជាមួយនឹងគ្នាពីរនាក់បានយ៉ាងស្រួលផងដែរគ្មានអ្នកណាគេនឹងមករំខានយើងទេបន្ទាប់ពីគាត់ក៏បាននិយាយចាប់អូនអាហារមកយើងបានអត់មើលផងដែរអូក៏បានប្រាប់ទៅកាន់ទើបប្រុសថាប៉ុន្តែវារាងខុសគោលដៅបន្តិចវានឹងមិនអោយនៅទេចាប់ខ្ញុំនឹងវាឆាយទៅកាន់លោកហើយអ្នកទាំងពីរក៏បានយកទៅមកអង្គុយគេងគ្នាផងដែរទើបប្រុសរបស់យើងក៏បានកើតផងដែរហើយប្រហែលជាអូនអាហារនឹងបានវាឆាយមកកាន់គាត់ដែលគាត់នឹងអាចជួយបេះដូងឲ្យអូនអាហារមកយើងនឹងមានអារម្មណ៍ភ័យបានហើយខ្ញុំគិតមើលទៅប្រហែលជាវានឹងមិនគ្រប់គ្រាន់ទេហើយគាត់បានសួរទៅកាន់អូនអាហារថាមិនក៏អូនអាហារនឹងមកអង្គុយគេងគាត់ចឹងហើយអូនក៏បានប្រាប់ផងដែរអូននឹងចង់អង្គុយគេងទើបប្រុសរបស់យើងហើយមិនមានអ្នកណាគេនឹងឃើញមកកាន់ពួកយើងនោះទេហើយតើលោកនឹងមិនចង់អង្គុយគេងមិត្តស្រីរបស់លោកនោះទេគាត់បានប្រាប់ថាគាត់នឹងមិនមានន័យបែបនោះនោះទេហើយគាត់ក៏បានដកឱកាសផងដែរហើយទើបប្រុសរបស់យើងបានសួរទៅកាន់អូនអាហារថាតើអូនអាហាររបស់យើងនឹងចង់ស្ដាប់ការដែរទេអូនអាហាររបស់យើងក៏បានប្រាប់ថាវានឹងមិនអីនោះទេហើយអូនក៏បានយកការទៅពាក្យផងដែរហើយទើបប្រុសរបស់យើងក៏បានប្រាប់ទៅកាន់អូនអាហារថាគាត់នឹងមិនសូវចូលចិត្តបទចម្រៀងមួយនឹងនោះទេហើយអូនក៏បានប្រាប់ថាវានឹងមិនអីនោះទេទុកឲ្យវានឹងលងខ្លួនឯងទៅណាមកយើងក៏បានអត់មើលទៅកាន់មុខអូនអាហាររបស់យើងផងដែរបន្ទាប់ពីបានអត់មើលទៅកាន់មុខអូនអាហាររបស់យើងហើយគាត់ក៏បាននិយាយថាតើគាត់នឹងមានអារម្មណ៍អីកើតឡើងមកហើយតើខ្ញុំនឹងគួរនិយាយទៅកាន់នាងដែរទេហើយខ្ញុំមិនយល់ខ្លួនឯងទេហេតុអ្វីបានជាខ្ញុំនឹងពិបាកចិត្តរឿងនឹងចឹងតែជាធម្មតាប្រហែលជាគាត់នឹងមិនសូវយល់ពីរឿងនឹងនោះតែពេលដែលខ្ញុំបានអត់មើលការថ្មីរបស់នាងទៅពេលខ្ញុំបានឃើញហើយធ្វើឲ្យខ្ញុំនឹងមានអារម្មណ៍ថាខ្ញុំនឹងបានភ្លេចកាយវិការដែលខ្ញុំនឹងបានលេងជាមួយនឹងនាងកាលពីមុនហើយដោយសារតែគាត់នឹងទុំអារម្មណ៍របស់គាត់ចោលគាត់ក៏បានសូមទៅកាន់អូនអាហារថាគាត់នឹងសុំទៅបន្ទប់ទឹកមួយផ្លេតកាត់មកដល់ក្នុងទឹកដឹងនៅប្រុសណាមកយើងក៏បានគិតថាណាំលើយ៉ងតើលូនឹងកំពុងតែគិតអីហើយតែខ្ញុំនឹងមិនហ៊ានប្រឈមមុខជាមួយនឹងនាងមែនទេអត់នោះទេគាត់នឹងមិនមានន័យបែបនោះនោះទេហើយប្រហែលជាវានឹងមិនអីនោះទេបន្ទាប់ពីខ្ញុំបានចេញពីទីនេះខ្ញុំនឹងនិយាយជាមួយនាងធម្មតាហើយខ្ញុំក៏ស្ដាយផងដែរនាងនឹងកំពុងតែចាំខ្ញុំនៅទីនោះប៉ុន្តែមុនដំបូងខ្ញុំគួរតែធ្វើឲ្យអារម្មណ៍របស់ខ្ញុំនឹងមកធម្មតាសិនហើយសេរឿងរបស់យើងកាន់មកដល់ក្នុងថ្នាក់អូនអាហាររបស់យើងក៏បានដេកលក់បានហើយហើយទើបប្រុសរបស់យើងក៏បានដើរមកវិញផងដែរហើយទើបប្រុសរបស់យើងក៏បានសួរទៅកាន់អូនអាហារថាតើអូនអាហាររបស់យើងនឹងកំពុងតែដេកមែនបន្ទាប់ពីបានសួរទៅកាន់អូនអាហារហើយអូនអាហាររបស់យើងនឹងមិនបានឆ្លើយតបគាត់ក៏បានឡើងអង្គុយបៀតអូនអាហាររបស់យើងវិញហើយដោយសារតែអូនអាហាររបស់យើងនឹងមិនព្រមភ្ញាក់នឹងទើបប្រុសរបស់យើងក៏បានដេកជាមួយនឹងអូនអាហាររបស់យើងហើយដល់ចិត្តរបស់ខ្ញុំនឹងវាបានបាត់ទៅណាអស់ហើយហើយមើលទៅកាន់មុខរបស់នាងទៅនាងពិតជាសរសើរខាងណាចងអារីហើយមើលទៅកាន់រោងថ្មីរបស់នាងសម្បុររបស់នាងទៅខ្ញុំក៏បើកាយមិនបានផងដែរនាងពិតជាស្រស់ស្អាតខ្លាំងណាស់ហើយតែខ្ញុំនឹងបានដេកមើលមុខនាងយូរប៉ុណ្ណាហើយតែខ្ញុំនឹងគួរតែធ្វើអីទៅកាន់យ៉ាងដែរហើយប្រហែលជាអារម្មណ៍របស់ខ្ញុំនៅជាមួយនឹងអូនណារីនប្រហែលជាវានឹងធម្មតាហើយដែលមានអារម្មណ៍ចម្លែកចម្លែកណាមកយើងនៅតែបន្តដេកមើលទៅកាន់អូនអាហារមកយើងមើលទៅកាន់នាងទៅនាងពិតជាស្អាតខ្លាំងណាស់បន្ទាប់ពីខ្ញុំបានអត់មើលទៅកាន់មុខនាងទៅខ្ញុំក៏មានអារម្មណ៍ចម្លែកផងដែរហើយណាមកយើងក៏បានទៅបៀតអូនអាហារមកយើងផងដែរហើយមើលទៅតាមរូបភាពទៅដូចជាណាមកយើងនឹងរត់ទៅតាមទៅកាន់អូនអាហារមកយើងហើយគាត់ក៏បានបញ្ចប់វិញហើយដោយសារតែណាមកយើងនឹងបានអត់មើលទៅកាន់មុខអូនអាហារមកយើងនឹងក៏បានក្រហមហើយណាមកយើងក៏បានសួរទៅកាន់អូនអាហារថាតើអូនអាហារមកយើងនឹងមិនតាមហ៊ានទេហើយខ្ញុំគិតថាអ្នកនឹងកំពុងតែដេកនោះទេហើយភ្លាមនឹងដែរអូនអាហារមកយើងក៏បានស្ទូមកចាប់ដៃទៅប្រុសរបស់យើងហើយអូនក៏បាននិយាយថាតើមិញនឹងអ្នកកំពុងតែលេងអីគេហើយខ្ញុំសូមប្រាប់អ្នកទៅអ្នកមិនគួរលេងរឿងបែបនោះនោះទេ ហើយបើសិនជាអ្នកចង់ធ្វើរឿងបែបនេះហ្នឹងទើបប្រុសរបស់យើងក៏បានអត់មើលទៅកាន់អូនអាហារមកយើងផងដែរហើយអូនក៏បានប្រាប់ផងដែរចាំគិតវាហ្នឹងពេលក្រោយទៅដោយសារតែអូនហ្នឹងមិនទាន់រួចរាល់ទេមិនទាន់នឹងត្រៀមខ្លួនហើយទើបប្រុសរបស់យើងក៏បានសួរទៅកាន់អូនអាហារថាតើអូនអាហាររបស់យើងហ្នឹងកំពុងតែនិយាយវាគេគាត់ហ្នឹងមិនយល់នោះទេបន្ទាប់ពីលឺបែបហ្នឹងហើយអូនក៏បានច្បាច់ដៃទៅកាន់ទើបប្រុសរបស់យើងរៀងខ្លាំងទើបប្រុសរបស់យើងក៏អស់កម្លាំងតទៅកាន់អូនអាហារផងដែរហើយអូនក៏បានលេងដៃវិញផងដែរអូនក៏បានងាកមុខចេញទៅកាន់ទើបប្រុសរបស់យើងហើយណាំក៏បានសួរថាតើមានរឿងអីកើតឡើងមែនបានជាអ្នកហ្នឹងធ្វើទង្វើបែបហ្នឹងហើយអូនបានសម័យទៅភាពមិញផងដែរថាទើបប្រុសរបស់យើងហ្នឹងរត់ថាប្រកាន់អូនហើយអូនក៏មិននិយាយអីផងដែរហើយអូនក៏បានប្រាប់ទៅកាន់ទើបប្រុសថាឲ្យទើបប្រុសរបស់យើងហ្នឹងបំភ្លេចរឿងហ្នឹងចោលទៅហើយទើបប្រុសរបស់យើងគឺមិនយល់ផងដែរហើយទើបប្រុសរបស់យើងក៏បានសុំតទៅកាន់អូនអាហារផងដែរ។